ក្រុមនិងជម្រាបសួរលោកលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីក្រុមនិងជាទីមេត្រីគណៈនេះផងដែរនាងខ្ញុំសូមជម្រាបជូននៅសរុបព្រឹត្តិការណ៍ព័ត៌មានជាតិរបស់ថ្នាក់ដឹកនាំកំពូលកំពូលដែលកើតមាននៅក្នុងសប្តាហ៍នេះ ចំពោះសកម្មភាពរបស់សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានៅក្នុងសប្តាហ៍នេះរួមមាន សប្តាហ៍នេះសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាតាមប្រព័ន្ធវីដេអូដោយក្នុងនោះកិច្ចប្រជុំបានកំណត់ការបដិឆេទបន្តសម័យប្រជុំរដ្ឋសភាលើកទី6នីតិកាលទី6នៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2021ខាងមុខចំពោះរបៀបវារៈវែងគឺមានចំនួន8ដែលក្នុងនោះក្រៅពីការបោះឆ្នោតជ្រើសតាំងឯកឧត្តមមែនគួន ជាសមាជិកគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងអង្គការនិងទំនាក់ទំនងរដ្ឋសភាព្រឹទ្ធសភានៃរដ្ឋសភាសមាជិកប្រជុំពេញអង្គរដ្ឋសភានិងធ្វើការពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ចំនួន7ថែមទៀតទស្សនិកជនជាទីគោរពនាងខ្ញុំសូមជម្រាបជូននៅសកម្មភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះ សប្តាហ៍នេះសម្តេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានថ្លែងសារជាសម្លេងណែនាំដល់អាយុដំហុងជូនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាធ្វើការពិភាក្សាជាមួយអាយុដំអភិបាលរាជធានីខេត្តដើម្បីកំណត់បើកដំណើរការសិក្សានៅសាលារៀនមួយចំនួនតាមតំបន់ដែលគ្មានការឆ្លងនិងមានការចម្លងជំងឺកូវីដ-19សម្តេចតេជោបានស្នើឲ្យមានការគិតគូររិះរកគ្រប់ វិធានការតាមរបៀបបត់បែននិងអនុវត្តតាមការជាក់ស្ដែងដោយកន្លែងដែលមានលទ្ធភាពអាចបើកបានដូចជាតំបន់ដែលគ្មានជំងឺឆ្លងឬកន្លែងដែលមានហានិភ័យទាបនិងមានកុមារបានចាក់វ៉ាក់សាំងរួចអាចបើកឲ្យរៀនឡើងវិញដោយរក្សាគម្លាតសុវត្ថិភាពនិងប្រតិបត្តិតាមវិធានការសុខាភិបាលចំពោះកន្លែងណាដែលមិនមានលទ្ធភាពបើកដោយនៅតែមានការឆ្លងនោះ ត្រូវរៀនពីចម្ងាយតាមអនឡាញឬរៀនបែបចម្រុះទាំងផ្ទាល់និងតាមអនឡាញអនុវត្តតាមប្រសាសន៍ណែនាំដល់គពងខ្ពស់របស់សម្តេចតេជោហ៊ុនសែនក្រសួងអប់រំយុវជននិងកីឡាក៏បានចេញសេចក្តីណែនាំស្តីពីការបង្រៀននិងរៀនតាមបណ្ដុំសម្រាប់គ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅភូមិសាស្ត្រដែលមានហានិភ័យឆ្លងជំងឺកូវីដ-19 ដោយខ្លឹមសារចែងលើគោលការណ៍សំខាន់ៗសម្រាប់ដំណើរការសិក្សាក្នុងបរិបទនៃជំងឿកូវីដ-19ជាពិសេសគឺការរំគ្នាអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍ប្រតិបត្តិស្តង់ដារសុខាភិបាលសប្តាហ៍នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញថ្លែងសន្ទរកថាគន្លឹះតាមប្រព័ន្ធវីដេអូ ក្នុងវេទិកាអភិវឌ្ឍធម្មពលកាបូនទាបថៃយានឆ្នាំ2006ដែលរៀបចំឡើងដោយប្រទេសចិនក្រមមូលបត្រធម្មពលអាកាសធាតុបរិស្ថានសម្តេចតេជោបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាមានការប្តេជ្ញាចិត្តខ្ពស់និងកំណត់យកបញ្ហាធម្មពលអាកាសធាតុនិងបរិស្ថានជារបៀបវារៈគោលនយោបាយដ៏សំខាន់និងសម្រាប់រយៈពេលវែងក្រមអភិក្រម ជាបញ្ហារួមប៉ុន្តែការអនុវត្តផ្សេងៗគ្នាទៅតាមការទទួលខុសត្រូវនិងសមត្ថភាពរៀងៗខ្លួនកម្ពុជាបាននឹងកំពុងខិតខំរៀបចំយុទ្ធសាស្ត្ររយៈពេលវែងប្រកបដោយអព្យាក្រឹតភាពកាបូនដោយរំពឹងនឹងចប់សពគ្រប់នៅចុងឆ្នាំ2026នេះហើយកម្ពុជាក៏កំពុងរៀបចំការងារមួយចំនួនបន្ថែមទៀតនៅក្រោមកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីការប្រែប្រួលអាកាសធាតុ សម្តេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាក៏បានអំពាវនាវឲ្យមានការពង្រឹងកិច្ចសន្ទនានិងកិច្ចសហប្រតិបត្តិការអន្តរជាតិរវាងគ្រប់ភាគីពាក់ព័ន្ធក្នុងគោលបំណងបង្កើតឲ្យបាននូវអនាគតបៃតងរួមគ្នាមួយប្រកបដោយចីរភាពដោយមិនទុកនរណាម្នាក់ចោលនោះឡើយសម្តេចតេជោបានលើកទឹកចិត្តឲ្យមានការជួយគ្នាទៅវិញទៅមកតាមរយៈការផ្ទេរបច្ចេកវិទ្យានិងការផ្តល់ហិរញ្ញប្បទាន ជាពិសេសទៅដល់បណ្ដាប្រទេសដែលមានធនធានទាបសប្តាហ៍នេះវ៉ាក់សាំងការពារជំងឺកូវីដ-19ប្រភេទស៊ីណូវ៉ាក់បានដឹកមកដល់កម្ពុជាចំនួន2លើកសរុបចំនួន4.5លានដូសដែលលើកទី1មានចំនួន2លានដូស
គឺជាវ៉ាក់សាំងដែលរដ្ឋាភិបាលកម្ពុជាបានបញ្ជាទិញពីប្រទេសចិន Tam pen ka yuta sa, đại ban đã chen, đòi đi đoạt thập bị bán Campuchia, đại miến xâm đại địch cho Hun Sen, chia bờ mộc đặc nóm, ban cầm nọt chữ bắc, pi kịch ca ạt tiếp hiếp nền ní, khăn ông ca prayot prachang chung ngư Covid đập rầm bốn, khăn ông nú, yuta tên e ca chạc vọa sáng ca pi chung ngư Covid đập rầm bốn, cư chia cô nì dụng bài chung bòn mũi, đâm bái ca pi anh dụng chi vật prachip bờ rát Campuchia, pi chung ngư Covid đập rầm bốn. វត្តមាននៃការមកដល់ជាបន្តបន្ទាប់របស់វ៉ាក់សាំងដែលបានដោយសារការខិតខំគ្រប់មធ្យោបាយរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឲ្យកម្ពុជាសម្រេចបានការចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19 ក្នុងល្បឿនលឿនដែលកិត្តមកដល់សប្តាហ៍នេះកម្ពុជាសម្រេចចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋពីអាយុ15ឆ្នាំឡើងទៅបានជិត 93%នៃចំនួនដែលត្រូវចាក់ចិត្ត2លាននាក់ទន្ទឹមនេះកម្ពុជាក៏កំពុងដំណើរការចាក់ដុសជំរុញជូនក្រុមប្រតិបត្តិជួមុខនិងមន្ត្រីរាជការហើយក៏ត្រៀមចាក់ដុសជំរុញនេះជូនប្រជាពលរដ្ឋទូទៅផងដែរ ទស្សនិកជនជាទីគោរពសរុបព្រឹត្តិការណ៍ព័ត៌មានជារបស់ថ្នាក់ដឹកនាំកម្ពូលកម្ពុជាដែលកើតមាននៅក្នុងសប្តាហ៍នេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទស្សនានៅសរុបព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិគណៈនេះខ្ញុំរដ្ឋបានលីឡាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា លោកស្រីមាននិកញ្ញាទ្រុទ្ធិអ្នកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅសហរដ្ឋអាមេរិកស្ដីពីអាកាសធាតុលោកចនខឺរីថាការធ្លាក់ចុះនៅទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនអាចធ្វើឲ្យអន្តរាយដល់កិច្ចសហប្រតិបត្តិការស្ដីពីការប្រែប្រួលអាកាសធាតុរវាងប្រទេសទាំងពីរ ថ្លែងតាមប្រព័ន្ធវីដេអូលោកវ៉ាងបានប្រាប់លោកខរីថាកិច្ចសហប្រតិបត្តិការបែបនេះមិនអាចកាត់ផ្ដាច់ចេញពីទំនាក់ទំនងដែលចេះតែរិចធំឡើងនេះបានឡើយលោកវ៉ាងបានអំពាវនាវឲ្យសហរដ្ឋអាមេរិកប្រកាន់ជំហាននានាដើម្បីធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងនឹងគ្នាលោកខរីបាននិយាយថាសហរដ្ឋអាមេរិកប្តេជ្ញាចិត្តធ្វើសហប្រតិបត្តិការជាមួយប្រទេសដទៃទៀតនៅលើពិភពលោកស្ដីពីការប្រែប្រួលអាកាសធាតុហើយបានលើកទឹកចិត្តចិ
ឧស្ម័នពុលការពីថ្ងៃប្រហោះកន្លងទៅនេះលោកប្រធានាធិបតីបារាំងអេម៉ាញូអែលម៉ាក្រុងបានជួបប្រជុំគ្នាជាមួយនាយករដ្ឋមន្ត្រីអ៊ីតាលីលោកម៉ារីយ៉ូដ្រាហ៊ីក្នុងទីក្រុងម៉ាត់សៃភាគីទាំងពីរត្រូវបានគេថតបង្ហាញឲ្យឃើញថាដើរចូលទៅក្នុងភោជនីយដ្ឋានលើពេតិតនីសដើម្បីពិភាក្សាគ្នាអំពីសន្និបាតអន្តរជាតិស្ដីពីការអភិរក្សធម្មជាតិឬហៅថា IUCN ប្រទេសបារាំងនិងអ៊ីតាលីបានធ្វើការរួមគ្នាដើម្បីកាត់បន្ថយការបំពុលតាមដែនទឹកនិងប្រយុទ្ធប្រឆាំងនឹងឥទ្ធិពលនៃការនេសាទនិងការដឹកជញ្ជូនតាមដែនទឹកនៅក្នុងកិច្ចប្រជុំនោះភាគីទាំងពីរក៏បានពិភាក្សាគ្នាដែរអំពីលំហូរនៃជនចំណាកស្រុកមកពីប្រទេសលីប៊ីអាហ្វហ្គានីស្ថាននិងប្រទេសដទៃទៀតទៅកាន់តំបន់អឺរ៉ុបនៅក្នុងសប្តាហ៍នេះសាលារៀនជាច្រើននៅតាមផ្នែកមួយចំនួននៃរដ្ឋធានីហ្សាកាតានៃប្រទេសឥណ្ឌូនេស៊ីបានបើកទ្វារឡើងវិញក្រោយពីបានបិទទ្វារអស់ពេលជាង1ឆ្នាំដោយសារតែជំងឺ COVID-19 ខណៈដែលករណីឆ្លងជំងឺ COVID-19 មានការធ្លាក់ចុះសាលារៀនសរុបចំនួន610សាលាដែលឆ្លងកាត់ការធ្វើតេស្តពីទីភ្នាក់ងារអប់រំរបស់ក្រុងត្រូវបានអនុញ្ញាតឲ្យបើកទ្វារឡើងវិញជាលើកដំបូងចាប់តាំងពីរោគរាតត្បាតបានផ្ទុះឡើងយោងតាមតំណណីពីរដ្ឋាភិបាលបានឲ្យដឹងថានៅតំបន់នៃទីក្រុងហ្សាកាតាមានសាលារៀនសរុបប្រមាណ 5,431 សាលាដែលមានកម្រិតចាប់ពីបឋមសិក្សារហូតដល់ថ្នាក់វិទ្យាល័យឥណ្ឌូនេស៊ីជាប្រទេសមួយដែលមានប្រជាជនច្រើនបំផុតទី4នៅលើពិភពលោក
hai bàn rìa ca tham mến cả rần này cho lòng trong ngư COVID-19, xã rộp chiêng buôn liên mùi xanh cả rần này, nâng slap chiêng đọc bầy mơn buôn bò nẹ. Nơi khăn ông sắp đàn hiệu rộn môn trầy cửa xuống tham mập bồn xã hạ rộn Amirik bàn chút chìm mùi nẹ đồng nàng vị xài tham mập bồn nơi bà tệ Ukraine. Khăn ông tì cọng kiếu đọc bầy phì phía xa khăn nếp bì vị xài tham mập bồn xã át. Khăn ạ đai bà tệ nơi ở rộp kháng cạt mùi nít phơ bị thi ọp o xa tô khúc ai kỷ rích lước tì xàm sập. Lúc xảy Jennifer Gratholm bàn phì phía xa khăn nếp chìm mùi mê đắc nôm nơi cọm hôn ai kỷ chôn vị xài tham mập bồn rộp bò Ukraine. Ông Pi bánh hà chỉ trán trong vành rương bóng phía Usman cả bóng, nâng ca plap đô chú bố tờ rốc tham mà bồn xa ạt. Nơi tháng ngày ông kia nụ đáy, bà tế Ukraine ban bà rốc tị vị ai kể chết rồi bọc luôn, đòi miên ở riêng các bồn chú hạ dây trà dô thía nâng bị thị bón trong trị thông chỉ trán tiết, đảm bày ọp ọ tị viên nít khăn nông tị cọng kiểu. Liên thẻ chọc chôm trên phía trong hai chút xong kìa ý đá, bán bắn to ai miên ca chuẩn liếp ra chơi chân chơi chân bó nẹ kào phía cầm rất bán chân láng đòi cầm rất á xón, nơi ai tùm nộp mũi các bài tì cọng tròn thao nơi rốt Pennsylvania xa hạ rốt Amirik. Chút ní bán bằng co chỉ tật thật nơi trăm trái nếp phía kháng lệch nâng còn đá nơi rốt thê ni Pennsylvania, kào phía cầm bố tật đọc bố bán thơ ai khói khát kê hạ than chơi chân khnóng, nơi rốt Maryland nâng Virginia. Chú ý đã bàn phở ai xa là riêng nâng còn lành lụa đô chỉ tràn bật phía khăn ông rốt Pennsylvania. Hai cả rời dần lại chiếc phía có ạ cắt thiết, phía có thà chùm nôn tức. Đại cát trên phía chùm hai chú xong kỳ ý đã nâng phở ai tì cọng chỉ tràn tiết trăm nơi khăn ông tức. Lôi lục xoay nền ninh cả nhà tư tia sinh chân chỉ tì cổ rộp xã rộp bật tài ca khăn ông bật tế nâng ổn trả chiếc đại lục nền ninh cả nhà tư tài bàn tia sản rộp nền ninh chập tạp bần này. Xong thay em nói con chung bố ca dự chất tốc đã tạm đá tết ná rồi bỏ rừng nẹ. Nên khi nhóm rùm ta cọng càng nghĩa xong ở con xong chung bị bìa.